นนาเฮียนกำรัดขินเขาเนียงมันอาจเฟื่อแบบนี้เตเนียงกำปงแต่กัดเพลรูครูซาเยืองเตียงมูลหายไม่ก็ไอ้นี่ยัยจรานมาเลยมีเท่าเตียบยุบนี้ไอ้หนึ่งถนัดถนอมไอ้เอาดอเจ็ดแต่มาดองบองทมมีนเรื่องไอ้คือจีชกายเยี่ยมเตะกำลังคลังขมิ้นดานกรอบกำเพลิงขมิ้นสระเมานิชบาจีรถเตอร์เจ้าไฟโต๊ะตรลบหมกเวงหายกำเพลิงบังเหม็นคือเมทมเบลจีเนี่ยบังเมนเตเชียวบอที่บ่มพอดเชียวบอตรลบหมกเวงหายมะโกนหมกยืดหายโกรุบเจ้าไฟโต๊ะอังคือบออาเชียนคานจุกขณีอยู่หายปัจจีอังแมนดับชนะมันบานจูบอังเรียงจ้าบันติกหายเมทมเบาสมเด็จอังเนื้อแต่จะดอดได้เฮาตระโกเชนบีไฮเจอไฟตัวทำเมทมเบลตากอดจะลอมเตดังหรือมวยกอดปัจจีเมทมเบลแมนกรุกเมทมเบลโกนเจ้ามีนพเนกมีนประสายส้มเจ้าไฟดะโตมันไอเตเมทมเบลฮับกำนบตีปีบ้านบรรจุนหมกดอหายยกวิหมกตีนิหมกนี่จิตราคลาเมนเตมีนตราคลานี้คือบ้านกรุบกรองปิภพโลกตามปตราคลาปัจจิมินแมนเติมเตรนี้คือจิตราคลาได้อาจบัญชีกองตบตู้เตียงปิภพโลกบานกราบบังกมเมทมเบลเมทมเบาอายุยืนยูรอบหมื่นชนามเชื่อปุกพอยซอจัดตุกจีกำนบขยมมันได้เคยฮับกำนบสำรามแบบนี้เตอัมบันเม้งโนนาบังกอจุมลูเนตีนี้เฮียนประมาทำได้ขยมได้คาดมันเลิกเลงอ่อยเตกองตบสดับบัญชีเตียงออกนี่ปรงสดับตราคลาบังหางคลูนหายตราคลาบังหางคลูนหายบองโอนตราคลามีนบัญชีชปูเตอภูมิครูซาเลเพลียมตู้ฉลองกัดพนมตนเลบังสมดขยมหนึ่งชลายตบหนึ่งกาบังหางคลูนระบตราคลาตาโนนาเฮียนมันสดับบังกอบโนนาอาจมันสดับบังกอบบ้านอาจารย์นะกองตบมวยกรมแดนในเจ็ดบ่มพดบานหมกดอหายเปตราคลาเจงมกปิภพโลกเตียงมูลคลายจีกองตบนี่กรอนแต่จีกาจับดามปนเนาะเจ้าไวอุปสรรคเตอบ้านกำจัดเอาหายเชียวเบาเลือกเล่งเอาปาเตอปาดังเขาหายโลกอมตาโนนาอนุญาตเอาโลกให้เจ้าไฟแบบนี้ขยมเขาหายขยมปัจจิคอมเมนส้มโลกเมตาชีสไรเลือกเล่งเอาขยมมาดองเตอเนี่ยได้เฮียนป้าปอมาได้ขยมขมิ้นโนนามันเนี่ยอาจรถรูเตเชียวโชโอเตโลกจุมติวขยมกรอนแต่วงเวงมวยเปปนเนาะขยมเขาหายส้มโตเนียงเลือกเล่งเอาโกนปรขยมเตอนะตากาส้มโตอาจลบเลียงกับหอบานเตครูซาไลรบปูอังสลับก็มันกูอัสได้ชมางมันบัดเตส้มตุกจีวิตเอาขยมพองขยมปัจจิดังเขาหายส้มตุกจีวิตพองส้มตุกจีวิตพองเชียวเบาครูซาไลปัจจิมินกับหอแมนปนตายตัวนี้มันดอถนัดสลับเตไอจังยกปูเกเตอร์ดันตีตู้ตามฉบับให้จับดักกุกเตอร์บรรจุนปูเกเตอร์กุกกันดาวเตอร์เอาก้นได้บานตุกจีวิตเอาขยมฉบับจีไก่คลวนขยมหนึ่งเทวจีมนุษย์ไม่ชื่อเลงขยมเมทอมเบลตาโลกกำปงนิเยปีกุกกันดาได้เกหายทานรกจวนตีดับปรำใบแมนเตแมนไฮเมกนังกุกกันดาเกละใบทาตีนุคือจีกันไลเงดบ่มพดในเลอปิภพโลกสถานภีพอักรอกคลังนะเนี่ยหน้าได้โจเตอไฮรู้เนเวทนีจิงสลับเตอตีดจ้องรู้ก็เหมือนบานจ้องสลับก็เหมือนบานปูเกสมนึงตัวบานวีไฮเชียวเบาอ่ำบันเมงโกนจ้องนิเยไอมะทั้งไงนี้จีทั้งไงกำเนิดระบอบมะรีทั้งไงกำเนิดนาเอาโกนสำลังระบอบมะโลกจุมติวเมทอมเบลบ้านรีบจอมพิธีจุบเลี้ยงสำหรับโลกจุมติวรุยรอหายส้มอันเจิญเตอรีบจอมคล้วนจิมวยขยมมะประยับเตอจ่อโกนรงจำมะนามะจับปิดไงนี้เตอมะนังคลายจีมนุษย์ได้มีนได้ซกบ่มพดในเลอปิภพโลกมันบักรงตกเวทเนียมันบักรู้เนเมอตึกมุกในเอาเตติเตโกนละงงตู้ใบจีปิภพโลกนี้โคเคยอย่างนาก็ดอยเอาแต่มีนโกนเนกใบมะมีนอารมณ์ทามีนได้ซกนะโลกจุมติวปัจจิสรอสอาดนะปีมุนเหมือนบ้านเมื่อหล่อยฉบะมันนึกสมานทานเนียงสอาดอย่างนี้ซอมะปัจจิสอาดนะหมดไปแมง
ចៅហ្វាយរបស់ពីវិមាន Jobel បានបញ្ជូនមកដល់អស់ហើយឲ្យពួកគេចូលមកបាត់គឺជាត្បូងធ្មខ្មៅផ្កាយ9ពាក្យចាំអារ៉ាមថាត្បូងធ្មខ្មៅផ្កាយ9ពិតជាមានមែននេះគឺភ្នែកតារាពណ៌ស្វាយនេះគឺជាកម្ពុជាត្បូងទឹមជាកំណប់ទ្រព្យដ៏កម្រគ្មានពីរនៅលើលោកវាគឺជានិមិត្តសញ្ញានៃអំណាចទ្រព្យសម្បត្តិនិងជោគវាសនារាល់ពេលដែលវាបង្ហាញខ្លួនច្បាស់ជានឹងបង្កឲ្យមានសង្គ្រាមបង្ហូរឈាមធ្វើឲ្យមនុស្សរាប់មិនអស់ឆ្កួតវង្វេងពាក្យចាំអារ៉ាមថាភ្នែកតារាពណ៌ស្វាយនេះត្រូវបានគេទិញក្នុងតម្លៃ300,000 លានមិននឹកស្មានថាសេដ្ឋីអាត់កំបាំងនោះគឺជាមេធំបាវសោះម៉ាក់នេះជាកាដូថ្ងៃកំណើតដែលកូនជូនម៉ាក់អរគុណឆែវបោម៉ាក់ស្រឡាញ់កូនជារៀងរហូតនេះគឺជាកំណប់ទ្រព្យតែមួយគត់នៅលើពិភពលោកមេធំបាវពិតជាមានអំណាចមែនកាដូធម្មតាមួយមានតម្លៃរាប់រយលានទៅហើយម៉ាក់កូននឹងការពារម៉ាក់មិនឲ្យម៉ាក់រងទុក្ខទៀតទេកូនចៅហៅត្រកូល Shenbi សូមស្បត់ថានឹងដើរតាមមេធំបែវការពារសុវត្ថិភាពលោកជំទាវ Kenny Shen មានសម្ដីឯងមួយឃ្លានេះគឺគ្រប់គ្រាន់ហើយលះបង់អស់ពីកម្លាំងកាយចិត្តរហូតដល់ថ្ងៃស្លាប់កូនចៅស្ម័គ្រចិត្តដើរតាមមេធំបែវការពារសុវត្ថិភាពត្រាខ្លាដោយគ្មានការស្ដាយក្រោយឆេមិនឆាប់ក្រោកឡើងទៅកូនចៅស្ម័គ្រចិត្តដើរតាមមេធំបែវការពារសុវត្ថិភាពលោកជំទាវមេធំបែវអូហូអ្នកទាំងអស់គ្នាក្រោកឡើងទៅការលះបង់របស់អ្នកទាំងអស់គ្នានៅថ្ងៃនេះខ្ញុំអបេលបានឃើញផ្ទាល់ភ្នែកហើយតើអ្នកទាំងអស់គ្នាចង់បានអ្វីទោះជាលុយកាក់ឬឋានៈនិយាយមកចុះកូនចៅស្ម័គ្រចិត្តដើរតាមលោកដោយគ្មានការស្ដាយក្រោយមិនចង់បានអ្វីទាំងអស់កូនចៅក៏ដូចគ្នាមេធំបាវខ្ញុំក៏ដូចគ្នាល្អណាស់ពួកមនុស្សល្ងងទាំងនេះមានលុយក៏មិនយកដែរឈាមមិនបញ្ចូលពួកគេទៅក្នុងក្រុមហ៊ុនចែករំលែកធនធានទូទាំងពិភពលោកព្រមទាំងប្រទានកំណប់ពីវិមាន Jobel ចំនួន8មុខនិងផ្ដល់ភាគហ៊ុន 10% នៃក្រុមហ៊ុន Jobel Group បាទអរគុណសម្រាប់ព្រះគុណរបស់មេធំបាវឈៀវបាវយកយល់ដល់អ៊ំដែលជាអ៊ំប្រុសរបស់កូនផងត្រូវយ៉ាងណាមិញពួកយើងក៏បានបញ្ចេញកម្លាំងមិនតិចដែរពួកលោកក៏ចង់បានរង្វាន់ដែរបាទខ្ញុំមិនលោភលន់ទេល្អស្ទើរតែភ្លេចពួកលោកទៅហើយឈែមិញតើក្រុមហ៊ុនយើងមានការងារនៅក្រៅប្រទេសដែលខ្វះមនុស្សមែនទេប្រាក់ចំណូលប្រចាំខែជិត2សែនព្រះឲ្យប្រាក់ចំណូលប្រចាំខែជិត2សែនត្រូវហើយយើងទាំងពីរអ្នកបូកចូលគ្នា4សែនមួយឆ្នាំយ៉ាងហោចណាស់ក៏បាន5លានដែរមានបានហើយអរគុណមេធំបែវសូមទុកចិត្តចុះពួកយើងស្ម័គ្រចិត្តបម្រើលោកត្រូវលោតចូលទឹកពុះឬភ្លើងឆេះក៏ពួកយើងសុខចិត្តដែរល្អឈាមនាងរៀបចំកិច្ចសន្យាមួយហើយបញ្ជូនលោកអ៊ំនិងអ្នកមីងទៅទីនោះភ្លាមទៅចាស់លោកអគ្គនាយកបាវលោកពិតជាចិត្តដាច់មែនពួកគេល្ងងជារឿងរបស់ពួកគេតាក់ទងអីនឹងខ្ញុំមិនបាននិយាយថា120000លុយនេះគេណាយកទៅ2000យន់ចេញឲ្យឆ្ងាយអាបាវចង្រៃឆាប់ចេញមុខមកភ្លាមលីវវ៉ាន់សានមកពីវិជាស្ថាននាគសូមគោរពលោកអគ្គនាយកបាវវ៉ាងជៀនស៊ីមកពីក្រុមហ៊ុន Greenland សូមគោរពលោកអគ្គនាយកបាវមេបញ្ជាការសាវជីងរិនសូមគោរពលោកអគ្គនាយកបាវឧត្តមសេនីយ៍សៀវលីងធានមកពីភូមិភាគបស្ចិមសូមគោរពលោកអគ្គនាយកបាវសូមជូនពរលោកស្រីចាស់ក្នុងថ្ងៃខួបកំណើតសូមឲ្យមានសុភមង្គលអាយុយឺនយូរនិងសុខភាពល្អសូមស្វាគមន៍មកកាន់ពិធីជប់លៀងខួបកំណើតម្ដាយរបស់ខ្ញុំសូមភ្ញៀវកិត្តិយសទាំងអស់អង្គុយចុះអរគុណលោកអគ្គនាយកបាវអរគុណលោកស្រីចាស់ហឹបកំណប់ចុងក្រោយក៏បានមកដល់ដែរហឹបទាំង4មុនគឺជាតំណាងកម្ពុជានៃទ្រព្យសម្បត្តិនិងអំណាចហឹបមួយនេះច្បាស់ជាមិនធម្មតាទេខ្ញុំទីថាខាងក្នុងជារបស់មានតម្លៃបំផុតលោកអគ្គនាយកបាវអ្នកទាំងអស់គ្នាសូមទស្សនាមេគ្រួសារនៃត្រកូលធំទាំង10បានមកដល់ហើយត្រកូលលីវមកពីខេត្តភាគខាងត្បូងត្រកូលវាងមកពីតំបន់ភាគខាងកើតត្រកូលសាវមកពីភាគខាងជើងត្រកូលសៀវមកពីភាគបស្ចិមត្រកូលលីនត្រកូលហ្វានត្រកូលយន់សូមគោរពលោកស្រីចាស់ត្រកូលសុនក្រោកឈរឡើងទាំងអស់គ្នាមិននឹកស្មានថាជាត្រកូលធំទាំង10សោះបាទត្រកូលលូរបស់ខ្ញុំមានមុខមាត់ស្មើនឹងត្រកូលណាមួយក្នុងចំណោមពួកគេគឺល្អណាស់ទៅហើយពិតជាពិធីជួបជុំវីរបុរសដ៏អស្ចារ្យមែនជាមួយនឹងការវិលត្រឡប់របស់លោកអគ្គនាយកបាវស្ថានភាពពិតជានឹងប្រែប្រួលមិនខានមេឃដីប្រែប្រួលពិភពលោកក៏ក្រោយថ្ងៃនេះប្រទេសរាប់ម៉ឺនមកគាល់វីរបុរសគ្រប់ទិសទីបានមកជួបជុំគ្រាន់តែដើម្បីបានឃើញមុខលោកបាវហាវដែលជាកម្ពុជាមនុស្សក្នុងពាក្យចាមអារាម
ម្ចាស់ប្រទេសលីសូមចូលជួបសូមចូលរួមអបអរសាទរលោកស្រីចាស់ក្នុងថ្ងៃខួបកំណើតសូមឲ្យមានសុភមង្គលនិងអាយុយឺនយូរទីប្រឹក្សាជាតិប្រទេសឈូនាំយកបេះដូងនាគរីកសូមចូលជួបលោកអគ្គនាយកបាវប្រទេសជីស៊ីសុខចិត្តប្រគល់ទឹកដីទាំងមូលនិងមកុដរាជចៅហ្វាយម្ចាស់ប្រទេសលីទីប្រឹក្សាជាតិប្រទេសឈូសេដ្ឋីប្រទេសជីស៊ីប្រទេសសុងប្រទេសយុននិងប្រទេសខ្វាងសូមចូលជួបមិនជួបទេត្រឹមតែជាប្រទេសតូចតាចមិនស័ក្តិសមនឹងជួបខ្ញុំឡើយបាទចៅហ្វាយពួកគេសុទ្ធតែជាប្រទេសមហាអំណាចកំពូលបើមិនជួបពួកគេនាំឲ្យមានរឿងផលវិបាកច្បាស់ជាធ្ងន់ធ្ងរមិនខានលោកអគ្គនាយកបាវពិតជាមានអំណាចមែននិយាយឥតប្រយោជន៍លោកពូទើបហៅថាអស្ចារ្យពិតប្រាកដថ្ងៃនេះក្នុងពិធីជប់លៀងខួបកំណើតម្ដាយខ្ញុំអាបាវសូមប្រកាសវិលត្រឡប់មកវិញជាផ្លូវការសូមស្វាគមន៍ការវិលត្រឡប់របស់លោកអគ្គនាយកបាវម៉ាក់ចាប់ពីថ្ងៃនេះទៅកូននឹងការពារម៉ាក់ឲ្យបានល្អធ្វើឲ្យម៉ាក់មានសុភមង្គលជារៀងរហូតម៉ាក់ជឿជាក់លើកូន